Bismillahirrahmanirrahim. Innal hamdalillahi nahmaduhu wa nasta'inuhu wa nastaghfiruhu wa nastahdih. Wa na'udzu billahi min shururi anfusina wa min sayyiati a'malina. May yahdihillahu fala mudilla lahu wa may yudlil fala hadiya lahu. Wa asyhadu an la ilaha illallah wahdahu la syarika lahu wa asyhadu anna Muhammadan 'abduhu wa rasuluhu. Arsalahu bil huda wa dinil haqqi liyudhhirahu 'alad din kullih. Walau karihal kafirun. Amma ba'd. Assalamualaikum warahmatullahi ta'ala wabarakatuh. Alhamdulillah. Cik Batam. Langsung telah menakut jumpa Allah subhanahu wa ta'ala. Dan Allah. Ban izin anunyat. Oi len ban mucub angau mei-mei bong otak. Nauti ni. Hai kosum telah menakut jumpa. ម្ចាស់កម្មវិធីដែលបានអញ្ជើញនឹងផ្ដល់ឱកាសឲ្យរំលឹកដើម្បីមកជួបអង្គអង្គមីមីនិងបងប្អូនយើងទាំងអស់គ្នានៅភូមិនេះភូមិចុងសាច់ស្រុកព្រៃនុកខេត្តព្រះសីហនុយ៉ាអល់ហាំឌូលីឡាបន្ទាប់ពីយើងបានស្ដាប់នៅមតិឬក៏ការនិយាយហុកគំរបស់អូស្តាដរំលីអ៊ីស្ម៉ាអ៊ីល ដែលគាត់លើកឡើងអំពីសារៈសំខាន់នៃការរៀបអាពាហ៍ពិពាហ៍ដោយយោងទៅលើគេហៅថាមូណាសាបាឬក៏សំស្របទៅនឹងកម្មវិធីរបស់យើងនាពេលយប់នេះអញ្ចឹងបន្ទាប់ពីយើងរៀបអាពាហ៍ពិពាហ៍នឹងពាក់ព័ន្ធនឹងហុកគំច្បាប់របស់អ៊ីស្លាមដែលកំណត់ ច្បាស់លាស់ហើយអញ្ចឹងប្រធានបទរបស់លិនបន្តរយៈពេលកន្លះម៉ោងនេះគឺចង់លើកឡើងអំពីហុកគូឬក៏តួនាទីរបស់អាសូវជេនតួនាទីរបស់ប្តីនិងប្រពន្ធឬស្វាមីភរិយាតួនាទីនេះអាចបដោតទៅលើអ្នកដែលទើបរៀបការឬក៏អ្នកចាស់ហើយទេបើអ្នករៀបការឥឡូវឬក៏រៀបការយូរហើយ ឲ្យតែមានគ្នាជាប្តីប្រពន្ធយើងចាំបាច់ត្រូវតែអនុវត្តតាមនូវទូនាទីដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានកំណត់ទើបធ្វើឲ្យគ្រួសាររបស់យើងជាគ្រួសារមួយដែលគេហៅថាគ្រួសារអ៊ីស្លាមទៅពិតប្រាកដគ្រួសារដែលទទួលបានការចង្អុលបង្ហាញនិងផ្ដល់រ៉ហ្មាត់បរិគាត់ពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡា អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានមានបន្ទូលក្នុងសូរ៉ាអឺអាស-ស៊ូមរអូឌុបិលឡាហ៊ីមីនាស-ស៊ៃតានិរ-រ៉ាជីមវ៉ាមីនអាយាទីហ៊ីអាន់ខលកលកុមមីនអង្ហ្វូស៊ីគុមអាស-វ៉ាជាលីតាស្គូនូអ៊ីឡៃហាវ៉ាជាអាលបៃនាគុមម៉ាវ៉ាដាតាវ៉ារ៉ហ្មាមានន័យថាខ្លះៗអំពី សម្លេងមីក្រូអាចប្រឡងតិចតិចបានបាក់និយាយខ្លះៗអំពីផោះតាងដែលចង់បញ្ជាក់អំពីការខ្លាំងពូកែរបស់អល់ឡោះយើងដឹងទាំងអស់គ្នាថាអល់ឡោះជាម្ចាស់ដែលខ្លាំងពូកែអញ្ចឹងខ្លះៗផោះតាងដែលចង់បញ្ជាក់ថាអល់ឡោះខ្លាំងពូកែពិតនោះឯងអល់ឡោះថាអាន់ខលកលកុមមីនអង្ហ្វូស៊ីគុមអាស-វ៉ាជាដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានបង្កើត តាមរយៈខ្លួនរបស់អ្នកយ៉ាអាឡាគុមមីនអង្ហ្វូស៊ីគុមយើងដឹងហើយថានប៊ីអាដាមអាឡៃហ៊ីសាឡាមអល់ឡោះបង្កើតចេញពីដីក្រោយមកអល់ឡោះទៅបង្កើតចេញពីនប៊ីអាដាមអាឡៃហ៊ីសាឡាមស្ត្រីឬក៏ជាប្រពន្ធរបស់គាត់ចេញពីខ្លួនគាត់នឹងតែម្ដងអាស្វាជាហើយក៏ជាសុនណាទុលឡោះអល្លាទីកត់ខលាត់មីនកប្ល ជាសុនណះរបស់អល់ឡោះដែលអល់ឡោះសុបតាឡាបានបង្កើតនៅលើផែនដីអ្វីៗទាំងអស់គឺមានអាស្វាជាអាស្វាជាបានន័យថាមានជាគូជាគូប្តីប្រពន្ធបណ្ណើសប្តីប្រពន្ធសត្វពាហនៈញីឈ្មោលរុក្ខជាតិមានញីឈ្មោលមើលដើមល្ហុងដើមល្ហុងឈ្មោលអត់ផ្លែល្ហុងញីមានផ្លែឃើញទេវាជាធម្មជាតិ ជាសុនណះរបស់អល់ឡោះដែលអល់ឡោះបង្កើតឲ្យវិញគ្រប់យ៉ាងជាអាស្វាជាគូ
Pena bakar ciku Allah ta wa ja'ala bainakum mawaddata wa rahmah. Kunang Allah ban bakar rawieng pu nia da che ku nang mawaddah mien ka sralang khnie to wing to mok. Hay yang mue pro sralang srei doy chach chai tha ku chnang nang rop nang che sralang khnie to so bay jeung jey pia samanh hay sam a អូដរស្រីມັນស្អាតទេអាក្រក់ក៏នៅមានប្តីម្នាក់យោប្រុសអាក្រក់ជាងកាលពីការជើងក៏នៅមានស្រីយោបានន័យថាជាធម្មជាតិដែលអល់ឡោះបង្កើតមកលើមនុស្សសៀននៅលើផែនដីនឹងសត្វពាហនៈផ្សេងៗគឺត្រូវមានបែបហ្នឹងបើមិនបែបហ្នឹងទេវាខុសតើនឹងអ្វីដែលអល់ឡោះបង្កើតក៏ប៉ុន្តែវាខុសធម្មជាតិវាខុសច្បាប់ក្បួនធម្មជាតិវាខុសច្បាប់អល់ឡោះដែរអ្នក សឡាញ់គេហៅថាសឡាញ់ភេទដូចគ្នាហ្នឹងវាមានការប្រែប្រួលបែបហ្នឹងបន្តិចតួចក៏ប៉ុន្តែអ្វីជាធម្មជាតិពិតប្រាកដដែលអល់ឡោះបង្កើតស្រីត្រូវតែសឡាញ់ប្រុសត្រូវតែសឡាញ់ស្រីដូចថាគូនៅតែជួបគ្នាសូម្បីតែស្ថានភាពបែបណាក៏ដោយនេះជាអ្វីដែលអល់ឡោះសម្រាប់បានបង្កើតហើយបង្កើតដើម្បីអីវ៉ាយ៉ាឡាបៃណាគុមមវ៉ាដាតវ៉រ៉ហ្មាគោលបំណងដើម្បីឲ្យពួកគេសឡាញ់គ្នាហើយមាន ការអនុសឡាញ់គ្នាហើយពេលណាសឡាញ់គ្នាអល់ឡោះប្រោះឲ្យយកដូចទូនរំលីលើកឡើងមិញអញ្ចឹងនាប៊ីតាយ៉ាម៉ាក់ឆារ៉ាស់ឆាបាមរីសតោអាមីនគុមុលបាអ្វាលីតាហ្សាវ៉ាច់អោបដាជួជនទាំងឡាយអ្នកណាហើយដែលមានលទ្ធភាពជួយឲ្យគេរៀបការចុះហ្វាអិននហ៊ូអាហ្គាប៊ូលីលបសរវ៉អះសិនវ៉អះសនលីលហ្វរជពីប្រុសការរៀបអាពាហ៍ពិពាហ៍ឯងគឺដើម្បីបិទបាំងភ្នែកយើងអំពីបកាម៉ាក់សៀត ពេលមានប្រពន្ធហើយអត់សូវទៅមើស្រីស្រីដតីឯពេលណាតមានដារដើរមើអាចធ្វើការមាក់សៀតអញ្ចឹងណាអញ្ចឹងអ្នកណាអត់មានលទ្ធភាពការណាប៊ីថាហ្វាអាឡៃហ៊ីប៊ីសូមឲ្យគេបួសប្រកាសបួសអាចធ្វើឲ្យហាវ៉ាណាប់ស៊ូនឹងអត់សូវមានអញ្ចឹងបន្ទាប់ពីយើងទទួលបទបញ្ជាពីអល់ឡោះនឹងរ៉ាស៊ូលក្នុងការរៀបការសហាបានាប៊ីសឡោះអាឡៃសឡាំអ៊ូស្មានអ៊ីប៊ីនម៉ាហ្ស៊ូនរ៉ាឌីអល់ឡោះតាអាឡាអានហ៊ូអរដោ
บนึกอัลลอฮ์ធ្វើឲ្យរំខានក្នុងការអ៊ីបាដាតព្រោះរស់ស៊ីអញ្ចឹងសូមអនុញ្ញាតពីនប៊ីសល្លោះអាឡៃហ៊ីសាឡាមដើម្បីកុំយកប្រពន្ធហើយនៅក្នុងម៉ាស្យិតកាន់40បេសិកទអ៊ីបាដាតនប៊ីប្រមទេនប៊ីអត់ប្រមទេនប៊ីថាហ្វាម៉ានរ៉ហ្គីបាអានស៊ុនណាទីហ្វាឡៃសាមីនីអ្នកណាឲ្យមិនប្រមចង់យកប្រពន្ធទេចង់ប្រឆាំងនឹងស៊ុនណាអញមិនមែនជាអ៊ុម៉ាត់អញទេចាំឲ្យច្បាស់អងអងក៏ដោយមេមេក៏ដោយដែលមិនចង់យកពុនយកប្តីចង់ទៅទុយធ្វើអ៊ីបាដាតហ្ស៊ីគីតដាស់លលដាស់មីតអត់ឈប់ហ្នឹងអានោះត្រូវវិញទេអាអល់ឡោះថាវ៉ាបតាហ្ស៊ីហ្វីម៉ាអាតាកាឡោហ៊ុដារលអាខរ៉ាវ៉ាឡាតនសាណស៊ីបកាមីនឌុនយ៉ាចូលអ្នកប្រឹងប្រែងធ្វើអាម៉ាល់ដើម្បីអាខិរ៉ាតអាម៉ាល់អ៊ីបាដាតគ្មានវិណឲ្យផ្លេចទេយើងរស់នៅលើឌុនយ៉ាដើម្បីអីមិនដើម្បីអាម៉ាល់អ៊ីបាដាតសម្រាប់ទៅចាយវិញនឹងអាខិរ៉ាតក៏មិនតែអល់ឡោះថាវ៉ាឡាតនសាណស៊ីបកាមីនឌុនយ៉ាក៏មិនតែកុំឡាយពួកអ្នកផ្លេចទូនេតិរបស់អ្នកដាក់ត្រូវបំពេញនៅលើឌុនយ៉ាប្តីទូនេតិត្រូវពេញនៅលើឌុនយ៉ាពេលនិកាសមានកូនមានប្រពន្ធហើយត្រូវមើលប្រពន្ធត្រូវចិញ្ចឹមប្រពន្ធមិនចេះថាអូការដើម្បីចង់កំដរហវ៉ាណាប់ស៊ូតែដល់ពេលរស់ស៊ីចិញ្ចឹមគេអត់រស់ទេទៅស៊ីគៀតទៅក្នុងម៉ាស្យិតអាហ្នឹងអត់ត្រូវអ្វីដែលអល់ឡោះសុបានឡាបានប្រាប់ឡើយចឹងពេលណាយើងរៀបការយកគ្នាហើយយើងត្រូវអនុវត្តនូវកាតព្វកិច្ចដែលអល់ឡោះនិងអ៊ីស្លាមបានដាក់កំណត់រៀងរៀងខ្លួនមីមីក៏ដោយម្លងឡងក៏ដោយមនាងមីនាងក៏ដោយសរីណាក៏ដោយឲ្យតែយកគ្នាជាគូត្រូវអនុវត្តកាតព្វកិច្ចដែលអល់ឡោះកំណត់ប្តីត្រូវធ្វើយ៉ាងម៉េចសម្រាប់ប្រពន្ធប្រពន្ធប្រពន្ធត្រូវធ្វើយ៉ាងម៉េចសម្រាប់ប្តីហើយអាតួនាទីរួមគ្នាស្អីខ្លះលិននឹងលើកឡើង3ចំណុចហ្នឹងទី1តួនាទីប្រពន្ធត្រូវធ្វើជាពោះប្តីទី2តួនាទីប្តីត្រូវធ្វើជាពោះប្រពន្ធទី3តួនាទីអ្នកទាំងពីរនឹងធ្វើរួមគ្នាដើម្បីឲ្យស្របនឹងច្បាប់អ៊ីស្លាមឲ្យក្លាយជាគ្រួសារមួយដែលពោពេញដោយរ៉ាហ្មាននិងបរកាតដែលអល់ឡោះថាវ៉ាជាអាឡាបៃណាគុមមវ៉ាដាតានវ៉ារ៉ាហ្មាចង់បានអាហ្នឹងអត់ក្រៀបការចង់បានបើណាចង់បានយើងត្រូវអនុវត្តតួនាទីដូចតទៅទី1ឲ្យឈ្មោះថា hukuk az-zawj ala zawjah តួនាទីប្រពន្ធ
ត្រូវធ្វើសម្រាប់ប្តីតើត្រូវធ្វើអីខ្លះនេះម្លងម្លងមីមីម្នាក់ម្នាក់ស្ដាប់កន្លែងនេះតួនាទីដែលស្ត្រីត្រូវធ្វើសម្រាប់ប្តីមុនយើងនិយាយអាតួនាទីសំខាន់មុនតាពិតហេតុតួនអាងប្រុសនិយាយរឿងស្រីត្រូវធ្វើឲ្យប្រុសមុនមិនចឹងឯងតែនិយាយតាមលេខរៀងប្រុសវាមានអំណាចជាងក្នុងអ៊ីស្លាមបើអំណាចយ៉ាងម៉េចអំណាចគ្រប់គ្រងគ្រួសារទី1តួនាទីដែលប្រពន្ធត្រូវធ្វើពេលណារៀបការហើយ ក៏រូហាហ្វីបៃតិផ្ទុំឬក៏ត្រូវតែនៅក្នុងផ្ទះរបស់ប្តីនេះកន្លែងហ្នឹងណាកន្លែងហ្នឹងបើយើងមើលអ្នកការយុវជនយើងការសម័យឥឡូវនេះឬក៏សម័យមុនអញ្ចឹងដែរចង់ប្រែតិចណាប៊ីឬក៏អល់ឡោះប្រើឲ្យស្ត្រីហ្នឹងការឲ្យនៅក្នុងផ្ទះប្តីអញ្ចឹងបានគេថាពេលណាឪពុកខាងស្រី អញនិកាហើយឯងកូនអញនាងអីអីចឹងនិកាហើយឯងបាននិកាហើយឲ្យយកទៅរោដល់យើងស្រុកខ្មែរយើងអ៊ីស្លាមយើងទូទៅនេះភាគច្រើនណា 90% ដល់ជាងនិកាហើយហើយអស់ខាងប្រុសវិចវ៉ាលីហែមកផ្ទះកូនកំមុំយាមកនៅផ្ទះគេវិញហើយច្បាប់អ៊ីស្លាមនិកាត្រូវយកកូនកំមុំទៅនៅទៅយើងអាហ្នឹងបើតោះច្បាប់មិនតតតដើមមើលរឿងចិននេះរឿងភាគចិនពេលអារៀបការហ្នឹង ខាងកូនប្រុសយកក្រែស្នៃមកសែងយកទៅបាត់ហើយចឹងឯងដល់សែងយកទៅបានន័យថាជាកម្មសិទ្ធិរបស់របស់ប្តីហ្នឹងហ่ะហូកុំថ្នាក់ដល់បើសិនណាប្តីយកទៅហើយម៉ែអូខាងស្រីនេះឈឺចង់មកសួរសុខទុក្ខប្តីអត់អនុញ្ញាតអត់អាចមកពីព្រោះពេលណាឪពុកគេថាអញនិកាឲ្យឯងកូនអញជាកម្មសិទ្ធិរបស់គេដល់រេចមកអត់មានសិទ្ធិថាអូមិនចេះចោះទៀតទេហេកម៉ាត់ ក៏បំដងមូលហេតុអីបានអ៊ីស្លាមឬក៏ណាប៊ីបានកំណត់បែបហ្នឹងឲ្យទៅនៅផ្ទះខាងប្តីឬក៏មេខាងឯទៅនៅផ្ទះប្តីមកយើងមើលរ៉ាស៊ូលឡោះប្រពន្ធ9ប្រពន្ធដល់11មានរីវ៉ាយ៉ាត់ណាប៊ីអត់ដែលការមួយណាសំតាណាប៊ីខ្លួនមួយណានិកាប្រពន្ធ10ឧទាហរណ៍ដើរទៅនៅផ្ទះប្រពន្ធសំអញ្ចឹងទេតែអត់ទេណាប៊ីនិកាមួយធ្វើកតមឲ្យមួយសូម្បីតែគាត់ក្រអត់មានទ្រព្យសម្បត្តិណាប៊ីធ្វើឲ្យមួយ នេះកះចឹងបាននៅសម័យណាប៊ីពុណ្ណាប៊ីផ្ទះខារីយ៉ាផ្ទះអៃសាផ្ទះហាហ្វសាដែលមានថាណាប៊ីទៅនៅផ្ទះពុណ្ណេះអរេក្រយ៉ាងណាក៏ធ្វើកតមឲ្យមួយមួយមួយដែរចាំបញ្ជាក់ដែរសុនណាណាប៊ីចឹងនេះកះត្រូវយកទៅមូលហេតុអីបាណាប៊ីប្រើឲ្យធ្វើចឹងអត់ងាយឆ្លោះគ្នាទេមិនមិនច្បាស់កន្លែងហ្នឹងពេលណានេះកះហើយនៅក្នុងផ្ទះស្រីលិនយា 90%មកនៅខាងស្រីនេះឆ្លោះគ្នាមុំមុំនៅក្នុងផ្ទះស្រីមានម៉ាក់មានប្អូនស្រីមានប្អូនស្រីដែលជាប្អូនថ្លៃប្តីហ្នឹងឬមានបងស្រីដែលជាបងថ្លៃមានខ្លះអាចចាក់រោគចោះចាក់ឡើងឆ្លោះគ្នាមុំមុំចេះចោះប្តីហោះហ្នឹងមិនកើតទេអូចឹងវាធ្វើឲ្យសាមវាធ្វើឲ្យឆ្លោះគ្នានៅក្នុងគ្រួសារដោយសាររឿងមានការលូកវត្តពីអ្នកទី3ហ្នឹងហើយហេមីមីបងប្អូនត្រូវជឿកន្លែងហ្នឹងហេកម៉ាត់ដាក់អល់ឡោះហ្នឹងរ៉ា
ែលជឿជាក់ថាវាយគ្នាមមមឆ្លោះគ្នាមមមអត់មកម៉ោង2ម៉ោងរកគ្នាវិញតែបើសិនជានៅផ្ទះខាងម៉ាក់ក្មេកនៅផ្ទះខាងស្រីបើឆ្លោះមមមហងក៏មកក្រាស់តរហ្នឹងទៀតហោចាក់ពីក្រោយប្រពន្ធនឹងចង់រកក៏ម៉ាក់ក្មេកចាក់ឲ្យរកហេកើតឡើងរឿងហ្នឹងដោយសារចឹងហើយបានណាប៊ីប្រើឲ្យស្រីនេះឯងគឺនៅលើផ្ទះបរោះហេតុទី2នៅលើផ្ទះគឺណាប៊ីឲ្យនៅកររបានថានៅឲ្យនឹងកុំចេញធ្វើការកុំចេញរស់ស៊ីអានេះច្បាប់អ៊ីស្លាមចឹងអល់ឡោះតាក្នុងសូរ៉ាអល់អះហ្សាបអូធប៊ីលឡាហ៊ីមិនឆៃតានរ៉ាជីមវករណាហ្វីប៊ូយូទីគុនវឡាតបរជណាតបរុជលជាហ៊ីលីយាទីលអ៊ូឡាជូស្ត្រីអ៊ីស្លាមទាំងឡាយជូអ្នកនៅក្នុងផ្ទះកុំឡាយឯងចេញក្រៅពេលណាចេញក្រៅឯងធ្វើឲ្យប្រុសសាសនិកាជាមួយយើងវាអាចចិត្តស្និទ្ធអាចនិមិត្តបានតាំងពីក្លិនក្អូបឧរហបាញ់ទឹកអបតាំងពីលាបម្សៅសម័យនេះលាបកូស្មេតិកសម្អាងមុខមាត់អីស្អាតវាកាន់តែមានហ្វិតស្នាស់ពីចេញទៅក្រៅជាងបានអ៊ីស្លាមគេឲ្យស្រីឯងនៅក្នុងផ្ទះតែឡូវដូចរ៉ុនប្រុសអ៊ីស្លាមប្រាឲ្យចេញអល់ឡោះថាហ្វៃដាកូឌីយ៉ាទីសឡាហ្វានតាស៊ីរូហ្វីលអរដវបតាហ៊ូមីហ្វាឌលីឡាវ៉ាហ្ស្គូរុលឡោះកាធីរ៉ាឡាឡាគុំទុហ្វលីហ៊ូនពេលណានេះឯងអ៊ីបាដាតរួចសម្បាយ៉ាងរួចប្រុសត្រចេញពីផ្ទះដើម្បីទៅកាត់គាត់
នៅលើផែនដីអល់ឡោះរ៉រីស្គីមកចំពុនហេសម័យសាហាបាត់ប្រមាណ100អ្នកសាហាបាត់ដែលអ្នករ៉ស៊ីកាប់អស់ស៊ីឈ្នួលគេហេយើងសម័យនេះដូចទូណាំលីលើកឡើងវិញសម័យសម្ដេចដេជោអត់មានអ្នកណាមួយថ្នាក់ដល់ធ្លាក់ខ្លួនដើររ៉ស៊ីកាប់អស់មួយថ្ងៃមកឆ្អែតតាមិនឆ្អែតខ្ពះទេសាហាបាត់ដើររ៉ស៊ីកាប់អស់ស៊ីឈ្នួលគេក៏តែប្រពន្ធនៅផ្ទះដើម្បីអីឲ្យប្តីចិញ្ចឹមដល់យើងសម័យនេះទាំងមានទាំងក្រប្រពន្ធចេញរ៉ស៊ីពីបលឹមចោលពីបលឹមចេញប្រលប់ចូលប្រពន្ធនៅមើលកូនឆុងដោះគូឲ្យកូនងូតទឹកឲ្យកូននៅតាមបាយទៅជាចេះវិញប្តីខ្លាយប្រពន្ធប្រពន្ធខ្លាយជាប្តីអានោះបានថាយើងបដូរចរន្តដែលអល់ឡោះកំណត់ច្បាប់ថាប្រុសត្រូវរ៉ស៊ីស្រីត្រូវនៅផ្ទះហើយលើក្របប្រាក់មីមីហ្នឹងមិនគំរាមទេក្រាន់ប្រាក់មីមីថាបើសិនមីមីគិតថាมันជួយរស់ស៊ីប្តីទេខ្លាចដាច់បាយស្លាប់អាហ្នឹងជួយចុះអ៊ីនសាអល់ឡោះវាមិនជាបញ្ហាទេតែបើសិនរស់ស៊ីប្តីមានលទ្ធភាពគ្រប់គ្រាន់សម្រាប់ចិញ្ចឹមរស់ហើយមីមីថាហេมันរស់มันកើទេចង់បានមានខំចេញខ្លួនឯងរស់ស៊ីមីមីអត់រួចខ្លួនទេព្រោះអល់ឡោះប្រាប់ឲ្យមីមីនៅក្នុងផ្ទះឲ្យប្តីអ្នកតាងងយោបរស់ស៊ីចិញ្ចឹមអ្នកអាហ្លីអញ្ចឹងបានគេហៅអាហ្លីប្តីហៅអាហ្លីដោយសារឯងអ្នករស់ស៊ីចិញ្ចឹមហ្នឹងហើយអរិយាលកវមូនអាឡានីសាក្នុងសូរ៉ាអាលអ៊ីមរ៉នដល់យើងមានតាមអ្វីដែលអល់ឡោះកំណត់ណាដើរចេញរ៉ស៊ីអ្នកខ្លះដូចលន្តាបរ៉ស៊ីដើម្បីជួយប្តីដោយសារប្តីតឯងអាចចាំអត់រស់តែអ្នកខ្លះអត់ចឹងទេអ្នកខ្លះរ៉ស៊ីលើសពីគោលការណ៍របស់អ៊ីស្លាមចេញលើសលុបព្រឹកចេញល្ងាចចូលសួរថាមានពេលណាចិត្តស្និទ្ធមួយប្តីកើតមានពេលណាឲ្យប្តីគេហៅថាតាក់ទាញឲ្យចង់នៅជាមួយឲ្យចង់ឲ្យកើតបើព្រឹកចេញលុបចូលអត់មានពេលសម្រាប់ណានេះកន្លែងហ្នឹងមិនមិនត្រូវពិចារណាព្រោះអ៊ីស្លាមអត់ប្រើយើងដោយបែបឆ្នោះទេអល់ឡោះអ្នកដាក់រីស្គីឲ្យយើងអល់ឡោះថាណាស់នូណរស៊ូគូគុំវ៉ៃយ៉ាហុំយើងអ្នកផ្ដល់រីស្គីឲ្យអ្នកទាំងអស់គ្នាទាំងប្តីប្រពន្ធហើយក៏អ្នកផ្ដល់រីស្គីឲ្យកូនរបស់អ្នកទាំងអស់គ្នាដែរអញ្ចឹងយើងតវ៉ាកិលជាមួយអល់ឡោះឲ្យបានច្បាស់ចំណុចទី1ទី2អាដាមុលអ៊ីសដខូលបៃតេបិហ្គៃរីអ៊ីសនេះមិនអនុញ្ញាតឲ្យប្រុសណាចូលផ្ទះរបស់ប្តីឬយើងហាមផ្ទះរួមគ្នាចុះពេលប្តីអត់នៅឬដោយមិនមានការអនុញ្ញាតពីប្តីអានេះកើតឡើងច្រើនណាស់ត្រឹមចដូនមួយត្រឹមចតូតមួយសំយើងនេះចូលសោះធម្មតាសឹងតែចូលដល់បន្ទប់ទៀតដោយសារយើងគិតថាបងប្អូនតែអ៊ីស្លាមចដូនមួយសាសនិកាមិនអញ្ចឹងចដូនមួយសាសនិកាចតូនមួយក៏សាសនិកាហេតុដល់យើងអាចធម្មតាចូលធម្មតាបានទេអញ្ចឹងពេលណាប្តីអត់នៅសូម្បីតែចដូនមួយក៏ត្រូវឲ្យនៅផ្ទះដែរក៏អត់ត្រូវឲ្យចូលផ្ទះដែរពីព្រោះអានឹងវាសាសនិកាវាក្នុងហុកុមអល់ឡោះស៊ុបហានាហ៊ូវតាឡាអានឹងយើងត្រូវពិនិត្យឲ្យច្បាស់កន្លែងហ្នឹងទី3ហេសម៉ាលីសោជរក្សាទ្រព្យសម្បត្តិរបស់ប្តីមូលហេតុអីបានអ៊ីស្លាមគេហៅទ្រព្យសម្បត្តិប្តីតាមពិតបើលឺអញ្ចឹងមិនខឹងងប់ថាងប់ដោយលថាអញ្ចឹងធាក់ច្រើនឥឡូវនេះបើយុវវ័យស្រីសឹង 95% រកស៊ីរោងចក្រទៅធ្វើការហឹកចង់ហត់ចង់ងប់ចង់រស់ដល់ហៅទ្រព្យសម្បត្តិប្តីជួការខ្លះណាប្តីនៅផ្ទះប្រពន្ធលក់ផ្លែឈើប្រពន្ធចេញទៅលក់សាច់គោសាច់មាន់ចេញលក់រកស៊ីដល់ពេលអ៊ីស្លាមរបស់យើងម្ដាយរបស់យើងអីរបស់យើងដោយអត់មានការអនុញ្ញាតពីប្តីច្បាប់អ៊ីស្លាមចឹងទី4ខិតម៉ាទូហ៊ូហ្វីបៃតេបំរើការប្តីនៅក្នុងផ្ទះបំរើក្នុងផ្ទះនេះអ៊ូឡាម៉ាលើកឡើងថាបើសិនថាដូចជាការហូបចុកសំលៀកបំពាក់អ្វីជាប្រពន្ធត្រូវមានតួនាទីបំរើប្តីតែបើករណីប្តីចង់ជួយធ្វើម្ហូបអីរៀបចំខោអាវនឹងក៏វាអត់បញ្ហាដែរគេចាត់ទុកតួនាទី2ហ្នឹងជាអាចរួមគ្នាបានអាឡូយូត្រឡប់ទូនេតិរបស់ប្រពន្ធដែលធ្វើចំពោះប្តីយើងសង្ខេបប៉ុណ្ណឹង
Dương trò lọp tổ rõ Tu nè tí Đấy đã trò phở ai quân vinh Nè mây mây công toàn á à. Công toàn á à. Ăn chết nó miên nó miên tâu miên nó đấy Bạn đây là lâu chọc đường pro à, Lâu dương dưới khang dương vinh rồi Tì mùi Tu nè tí đã dương tổ tuôn môn kê rô hốt đọa toàn bàn Bạc bọc nè màn tí chê Pro pro đọa bàn dô kê nè hai bàn kì ơi Phụn phơ sử bạp đây đã lên lực làng bình Tại Phụn nít bì xe chàng đây Ở toàn bàn tạc nè tích kì ơi Đây bằng bình tu nè tì môn kê đứng ơ Cứ Al-Mahr Al-Sadaq Nabi Allah bà mẹ bình tu nông surah An-Nisa Wa atun nisa asaduqatihinna nihlah Cho nè Đọl cho Nau mahar Tau chumpu satray pe na nè salang ke chong rip ka mùi ke Chân mahar đã dừng dê nâng ai cứ Khmai dừng hào kia nâng Sạc vân rư chun dựa đăng nghe Pi bro ấy sạc khmai mẹn tì tòng A chun lùi tức đo hăng mà tòng Hay a sạc vân mà tòng tiết islam tam bất vì mẹn mùi tì Mẹn mùi à nà cứ á Sắc vân áp đá nikah năng anh nikah anh con anh niang Fatima năng isi kah vân về mà pon đô la anh năng cái hào ta mà hết đại Islam cũng nọt ria chun tức đọt tập bồ này cứ anh biết là nó Islam đây ta bởi dương trong chun này ra kiên chấm không chấm con anh vì ba chân cơ hôm sớm mỏi ba bàn thôi đó lo anh vô tôi từng muốn ở ở mình cát anh năng chia ca kết bỏ dương này cùng ta con dương cái thời chân con kê cái thời chân đại dương này đôi khi này dương men con pro con men con say con men đôi khi này đây dương cũng kết thai dương miền côn sấy tàu cá nắng đỏ dương miền côn pro có côn pro dương có vô lưới ở kia được này là chắc bạn đây thay islam miền về small phép thì rừng masala chun lưới nằng chắc bạn là thay về heros ở miền ham khoát hay có ở miền nông chụp islam đây aka chun lưới nằng ri ai à vậy đã chạm bay nông islam cứ mahar apê đã dương ni dế pil meskavan pil nikah nội anh chắc ở toàn bàn pháp quốc này thì Allah pra ai ai bà sấy pra ai đấy ai kim môn bà hay chẳng xua thả năng Allah dụt thì thòi ớt mây mây dụt thì thòi nạ đòi xa chọn bàn dưỡng trâu chún mà sạc vân mà lời dường hãy rồ hốt đón ọt toàn bàn bạc bọc nè ưu tờ hò nì ká hói ọt toàn bàn nâu dù mùi khả nế tế ọt xa lạnh khả nế vinh rư prai prul Islam ôi biệt gà đào tờ lọc tờ vinh biệt gà đào dựng dô tờ đài bàn này tha Allah lực dụt thì thòi dù mùi sạc trầy khả lăng nà nâng tì mùi tì bí anna phà có chạm bàn chân kì tăng ọ anna phà có bàn này tha ការអាហារកិច្ចដែលប្តីត្រូវចិញ្ចឹមប្រពន្ធអល់ឡោះថាម៉េចលីយងហ្វិកហ្ស៊ូសាអាទីមីនសាអាទីវមង្គូឌរ៉អាឡៃហ៊ីរីស្គូហ្វលយូហ្វិកមីម៉ាអាតាហ៊ុឡោះជោបរោះគ្រប់រូបផ្ដល់អាហារកិច្ចដល់ប្រពន្ធតាមលទ្ធភាពរបស់គេមានអ្នកមានផ្ដល់តាមអ្នកមានអ្នកក្រផ្ដល់តាមអ្នកក្រអល់ឡោះប្រើសួររ៉អល់ឡោះប្រើស្រីឬប្រើប្រុសប្រើប្រុសដើម្បីផ្ដល់អាហារចិញ្ចឹមឲ្យស្ត្រីហើយក្នុងអាហារកិច្ចហ្នឹងទី1ហូបចុកឲ្យបានសមរម្យមិនថាអូគេហូបចុកផ្ទះគេមួយថ្ងៃ100,000យើងចង់បាន100,000ដែរអាហ្នឹងមិនមែនទេអល់ឡោះប្រើឲ្យលីយុងហ្វិកហ៊ូសាអាទីមមីនសាអាទីចូលឲ្យផ្ដល់អាហារកិច្ចណាស់កោះចិញ្ចឹមចុះតាមលទ្ធភាពថាអ្នកណាឲ្យធូផ្ដល់ធូអ្នកណាជាអៀនផ្ដល់ជាអៀនរីស្គីច្រើនដល់ច្រើនរីស្គីតិចដល់តិចសំខាន់ឲ្យផ្ដល់ដោយថាកំលែងនិកាយកកូនគេទៅហើយគិតតាជូតសាលទៅម៉ាសាតហ្សិកៀតតាសបេះសំយ៉ាងគិតអរោប៉ះឡាមអ្នកឯងចូលដល់ចូលជូតគេចូលអ្នកឯងដល់ពេលយកគេហើយមកឲ្យគេដើរលក់នំដើរធ្វើគ្រប់បែបគ្រប់យ៉ាងទាំងអស់អាហ្នឹងក៏អត់ត្រូវនឹងច្បាប់អ៊ីស្លាមដែរអញ្ចឹងយើងត្រូវផ្ដល់ទូនាទីចិញ្ចឹមតាមលទ្ធភាពដែលអល់ឡោះបានបានដាក់ហើយនៅក្នុងណាហ្វកោះនេះទៀតមិនត្រឹមតែផ្ដល់ចិញ្ចឹមជាអាហារទេគឺត្រូវឲ្យការស្នាក់នៅAllah ta askiduhunna min haythu sakantum min wujdikum wa la tudarruhunna litudayyiqu alayhin nang surah at-talaq cho pro teang os dal riep ka hai ni cho pdal ka snak nau ai ban samrum chmuh pon he Allah pra oy je pdal ka snak nau ai ban samrum man men nikah hai do latha je nikah hai nom ne vech kbob vech ay to chol nau teah ke a nang ko ve kos nang hukom dae chang ve trou oy jeung ផ្ដល់ការស្នាក់នៅឲ្យបានសមរម្យចំពោះប្រពន្ធទី3អាដាមុលអ៊ីតិរ៉តប៊ីហាมันអាចធ្វើឲ្យស្រីនោះឯងធ្វើឲ្យប្រពន្ធរបស់យើងនោះឯងទទួលរងនឹងការឈឺចាប់ទាំងផ្លូវកាយនិងផ្លូវចិត្តអានេះអល់ឡោះហាមអ្នកខ្លះលមមហឹង្សាវាយប្រពន្ធជាពិសេសយុវជនសម័យក្រោយនេះលមលមវាយប្រពន្ធគ្រប់បែបគ្រប់យ៉ាងអ៊ីស្លាមអត់ប្រាឲ្យវាយទេចឹងបានលំនិយាយថាអ៊ីស្លាមហេតុទីពាក្យការលែងនឹងលមមលមម
anh cho anh lên không ta lạ bay anh Islam ở miền đây Islam muốn nâng ao chiết đâu đầm nạ ca lé nhá miền chợ bạc buôn tòng tì mùi bê chư lô khnê bà cài khnê rư sật sật rây ọt tọa át ọt sạp bật băng ao rạc ọt chết ọt sầm giang ụt hò chê bà đây bà mạc cua xa bà đây ụt hò nè chân muốn nâng lên Islam prao ở dương này nòm mà đo bị đo mình sạp tì pi Islam prao ở dương vậy tại vậy nà bị thạc cầm vậy đói miền sạc nàm tổ vậy mục đòn mục là khiêu khnê chứ nâng ở miền Islam dương vậy bọt vậy chương đôi dương vậy côn chứ vậy mà nâng vậy bắt đầu bờ sơ nà mình sạp tiết nà bị prao ấy mù phò rò có phil phi rôch prao ấy bái kê kê nè họ đếch xê chứ bà hông mình sạp tiết đếch xê nhờ bó đếch xê út hò tại lâu xe mai lâu nếp bà ấy đếch xê xe xe lươn đá tao tàu ấy bát tại sao mày rap ở chân ấy nè sật sật đây nó rap bên nam đây ở đây chỉ mui ở nó chết đấy việc chặt tục thà việc ai co hay on clang đây anh mà nó chết chân về chư chết chân ban Islam tao đầm nạc ca thì bấy ở cũng đây chết thế đòi dương ở đây chết can can ô với chuyện can chân đầm nạc ca thì bấy tao ở cũng ở đây chết ri ai đầm nạc ca tí buồn bên nam nó đầm miền pre cha pre sam chỉ mui khi đầm nạc bấy đòn hai đại nòm vậy chụp đây chết nâu tại mình miền bờ sơn đập hiếp bạn Islam prao đầm nạc ca thị bốn cứ ơi và bà su ha ca mam min alihi wa ha ca mam min aliha iurida islahi wa fiqillahu baynahuma cho ở chặt đầm nang phe kịp đây nâng phe kịp quân đầm nang chỉ mãi âu cùng đại nạp chế bà chứ ngay đang bay một chút cho cha khnề thà côn dương nước ai do khnề bạn tiền ọt bờ sơn na cho cha mình trâu râu khnề rư còn mình ai do khnề bạn Islam prao ơi tòa là cọ tòa lạ lè kia hay lè Islam mình tao ơi anh lạ bay ọt chẳng nghe tòa lạ muối cô nó đang bay khâm ta tòa lạ nấy với ai cài khluôn ba cái nó người dạng biết bay khai đọng ngày chân cái đòi mô bà dân cài khluôn Islam ơi mà rồi dạ rủ dụ do kia vinh men mô mông đôi thai nhưng tòa lạ bay hai ăn tòa rô kia vinh rồm ca đài con đài châu nó kia rô nè băng rồi ấy anh sẽ rương ca lạ này sao mô mô bì cháy tôn mô bì hòa nạp xuất bò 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 dương ọt dốt bì hục công Allah subhanahu wa ta'ala dạy anh đi sau đó họ rưu có tu này tì đây đã trọt phơ cho buồn buồn chẳng tì mùi bắt đó mất cả vấn tì bì bắt đó nạp có chân chấm tăng bì bắt tế tăng bì ca chân chấm rùn ông chạm ngay tì bấy mình ác phơ ôi bà quân chư chạp tẹp lâu cài phơ chật tại bẹ ta chư chư chạp lâu cài đi cả vay đom cài đó ngay rì ai chư chạp lâu chất cứ cá miệng nghe nâng ca bỏ mạt mày mày cầm vô thầy bà mát cầm sâu ấy đây mưa nghe cầm sâu ấy đây ta chư chất phật đang đây tôi dọc quân mùi tiết chú chất thả chân mà chân ta bất án năng Islam bờ dừng dây hụt cống á nè mẹ thả thả thập ở đập rộng dây chân chân hụt cống kì anh nha đồ hốt đọc quân buồn chân à ca đây tôi dọc quân mùi tiết kì ạ chặt tục thá thơ ở chư chất đôi ở vây đây là bị hàm thì ca chư chất đây là bị mình ở phơ tôi lơ plâu chất bọc bốn năng cứ đòi ca chi bà mát đòi ca mưa nghỉ ta hôn nó thao tiêm ụt hò hôn nó cầm nước ở ban ở bụi hôn cầm nước ở ban ụt hò mưa nghỉ bài nước vừa ở sạch trái này chư chất plâu chất Islam hàm khọt rì ai ca ta ăn đốt dâu chất ca bà quân tràn đi cậu Islam đã cầm nọt đây mẹn chê thái ua năng xuân na nghẹ dô khuôn ai ở mẹn lạc phim châm kì bóng dô ấy vế dô mình cả chân tàu mơ tì môi xu dù bò bà quân tì pi tàu mơ lạc phim bỏ dương ăn châm kì đồ ọt ตีปีกี่ฮาวตากาจมนองรบกวนเยอะปิดประกอบได้อดกลมเจียโยกีโมไฮโดยหลังท้ายยังโยกีนำไปกีจุยรอซินเจมไม่ยันอันการ์ดินะเฮติปีบอร์อดยุติทัวโยโมอาทำไมสลันจะอาทำไมอันนั้นก็เขาได้จังเบอร์เยอะมันอาปันประมาณครูนเยอะทานเยอะทัวยุติทัวฮะจอมปูปปุ่นเนี่ยดามิอันปุ่นจานนบีดักกลมโยอัลลอฮ์ประทานกุรอานใส่กี้บาสันเนี่ยไอ้ตัวอักเนี่ยมันเมียนลัดเพียบขนมกาบังก้อนยุติทอสำหรับปปุนไอ้ปีหรือใบเนี่ยเต้กลมโยนถ่ายจุดไอ้สอหมวยดังหมวยบ้านไหนอย่าใต้บาสันยิงยุติทอฮะเมียนตรอสมบัติหรือก็เมียนลัดเพียบจำกรุกรอนจำนองระบบยืนกรุกรอนบ่มันโยติเต้ทั่วไอ้กอดเต้าจีนาเราอุดหอทั่วไอ้กอดเต้าเฟอร์เข้าหุกกลมเราอ่ะจังไม่กอดไอ้ปะไก่บ้านในบาสันปะไก่ปะใดเต้าจีนายืนก็ดูซาประหยัดอันนั้นก็ไล่ดังอันนี้มันเชอันนี้หลังเย่ตามไว้แต่หุกกรมจะได้จังตีใบคือหุกปุกอัลมุสตาริกะตัวนาตีรูมขึ้นเนี่ยเราดังไอ้ตัวนาตีใบเซนตัวนาตีคนเซน
ឥឡូវយើងមកដឹងពីតួនាទីរួមគ្នារវាងប្តីប្រពន្ធតើត្រូវធ្វើបែបម៉េចទី1អលមូអាសិរ៉ាប៊ីលម៉ារូហ្វយកគ្នាដោយនៅជាមួយគ្នាដល់ទុនភ្លន់ទុនភ្លន់យ៉ាងម៉េចតាំងពីពាក្យសម្ដីជាពិសេសអ្នកការថ្មីថ្មីត្រូវហៅគ្នាឡងឬបងអែត្រឹមត្រូវកុំលីហងអាយហាយអញ្ញឹងអានឹងវាធ្វើជាផ្លូវមួយឲ្យយើងងាយឆ្លោះគ្នាដែរ បើចាស់ចាស់មុនអត់សូវមានបងបើអ្នកហៅបងឥឡូវគាត់ថាយីអាបានេះដូចខ្មែរដូចអីទៀតឡើយចាស់មុនអាយអញ្ចឹងណាយ៉ាហ្វេអីអញ្ចឹងអានោះគាត់បារែកុំលេងហងអញហងអញនេះជាសម្ដីមួយធ្វើឲ្យអសរោះធ្វើឲ្យងាយឆ្លោះគ្នាអញ្ចឹងអល់ឡោះតាវ៉ាអាស៊ីរូហ៊ុននាប៊ីលម៉ារូហ្វចូលប្តីហេប្រពន្ធឯងនិយាយគ្នាឲ្យបានទន់ភ្លន់ដឹកដៃគ្នាហ៎អីបានន័យថាចេះទំនាក់ទំនងបែបហ្នឹងអានោះអ៊ីស្លាមចង់ទី2 អត្តនាសុះបៃណាហ្សោជែនត្រូវចេះណែនាំគ្នាប្តីធ្វើខុសប្រពន្ធណែនាំលោកឯងដូចដល់មកសម្យ៉ាងហ្នឹងត្រូវគេសម្យ៉ាងអីស៊ូសម្យ៉ាងស៊ូរឿងបួហោប្រពន្ធក៏យ៉ាងដែរប្តីត្រូវស៊ូសម្យ៉ាងនោះមកវាចេះអញ្ចឹងបានន័យថាចេះទំនាក់ទំនងចេះណាស់សិហាត់គ្នាកុំលេងអត់សម្យ៉ាងក៏អត់ដឹងរឿងអញសម្យ៉ាងដឹងតែអញអរេខុសនឹងហូកុំត្រូវចេះតាណាសុះ ណាស់សិហាត់គ្នាទៅវិញទៅមកទី3អាស៊ូរ៉ាប្រជុំគ្នាអល់ឡោះតាវ៉ាអាំរូហុំស៊ូរ៉ាបៃណាហុំចូលកិច្ចការរបស់អ្នកអ៊ីស្លាមជូនប្រជុំគ្នាប្រជុំគ្នាពិភាក្សាគ្នាអត់ចេះទាស់គ្នាទេកុំអត្តនោម័តរឿងអីអីអត់ចេះសួរគ្នាទេសម្រាប់ខ្លួនឯងជាពិសេសមីមីឧទាហរណ៍សម្រាប់ខ្លួនឯងពេកក៏វាអត់កើតដែរត្រូវចេះសួរយោបល់គ្នាពេលណាគេចង់ទិញដីឧទាហរណ៍គេចង់ធ្វើនេះគេចង់ធ្វើនោះ រឿងតូចតាចក៏ត្រូវសួរប្តីដែរហេប្តីក៏យ៉ាងនេះហាត្រូវចេះសួរប្រពន្ធរឿងអីក៏ដោយត្រូវចេះពិភាក្សាគ្នាហេវ៉ាស៊ីឡាមួយទៀតអារឿងដើម្បីកុំឲ្យមានប្រេសប្រេសប្រេសស្រាមគ្នាពីរឿងមូអាសិរ៉ាឬការទំនាក់ទំនងក្នុងប្តីប្រពន្ធនេះកុំកាន់កាប់សិទ្ធិទ្រព្យសម្បត្តិដោយគេហៅថាអំណាចផ្ដាច់ការរបស់ស្រីស្រីបើស្រុកយើងខុសនឹងស្រុកអារ៉ាប់ស្រុកអារ៉ាប់រ៉ស៊ីបានប្តីអ្នកកាន់ដល់ពេលប្រពន្ធច
quan nó xong mình thế à quan này ngẹt phê ở đó tàu trên che mình trang bàn đây là dương công đặt ca mà khang tòa sân bát rô sĩ bán thôm thôm bà ram mây tục cùng vùng chiêng tọ mình sau cùng vùng mây tục cầm tay giả về ai tục mà mơ đâu rô ba pram mơ đó ra dọ buồn mơ tục giả về ai tục mơ nó báo tụ hộ phê cầm lên dọ á xong mà quan được bà phê vẫn chi thèm giờ anh nó ở trâu đấy bà này dương đà khâu bà ta bất hữu công cái ai bà đầy nó nè tục bà buồn trâu cá mà xong đó dương về về mặt phơ bài nâng đại sao ấy khá tọ tọ nó còn sâu à mà nà hầm sâu tùm nục chất tức ai tôi vô tàu vay bùn xì xì lưỡi ở lâu nâng ưu đà hò chân khá bà nhà hát mây mây tục bàn tại ai còn tục bàm con mơ nó có bao tốt không ai quát không nên nè rò xì mà xong dương ngôi ngôi để cốn của bà trâu này chân rõ biết cho ai rùa nó cho chung xong rong Islam cứ tăng phí chung nội nặng lời chân mùi tiết học cốt tàu à rùa học cốt tàu à rùa bà này ta vì nè bà đây bà bốn men sức cái nông ca tàu tùa kê mà rộng đọc bì khí nè tàu vinh tàu mô Islam miền bắc cầm nát kê mở đọt. Nào trong surah An-Nisa Allah Ta'ala yastaftu naka kulillahu yuftikum fil kalala Allah prab srei đây trâu hộp trâu si ai pe pun slap pun trâu si ai pe đây slap miền cầm nát ở hai côn trâu si bài na ban bờ man phe rồi đỏ sọc dơ lần khơi đàn che sọc na phum na cái đôi miền trâu sập bát đây thli u đó chum ca ai đang pu chai côn ở linh đó bị sát chọc này chuồn ca này khá bù chạy ở hai mạ năng tàu nâu mùi côn mùi nà ở trang cái tàu nâu mùi côn năng đó khá là nà côn bật đây chất mặt ban rư tàu nà côn pro khuôn ánh gồm ta côn bật xa xa đây chất mặt ban đánh chênh mịt tia có miễn đòi giấy bù ở hai ở hai năng ha thơ plong ở hai ở hai năng năng khâu hai mấy mấy dương cùng bạch xa lanh côn dương bếch đọ thân ạ khâu năng chế bạp Islam trọc xâm bạc đa chia đọc bỏ dương dương tàu tục bây giờ dương sạc ngay ná con cửa xa bỏ dương năng hạt cầm năng imam kia chè riêng chom ở dưới chạy vào đây hai con pro trò xì phía rồi con xây trò xì mùi phía rồi bà đây trò xì man bọn pro dương xì man bọn xây dương xì man Islam kia mình cũng nót học cốt tàu à rùs chụp bạp bì rướng kê mà rộng đọ đồ dương mình ở chụp bạp kê mà rộng đọ một chạy dương cá nó bà dương chạy thì hai ổn con pram nẹp bù mà nẹp lòng nẹp lòng ổn linh thà cũng ở chụp lúc nè ọt chơi chụp lúc tế bà sân tam chụp bạp Islam Allah prak dalam surah
อันนิสะเปียกปอนหนังเรื่องฟาโรห์เปียกปอนเกมรดาอัลลอฮ์ทาฟารีดอตัมมินัลลอห์ดูจือคือเจกัตตาบกัจดาอัลลอฮ์กำหนดโดยยื่นตามกัตตาบกัจอัลลอฮ์กำหนดตีแจกในหายอ้อยไม่ต้องจริงจังเฮ้คลาดโกนปูลันตูยังกี้ไว้ขณะตันบานน้องโกนบองบองกาแจกเอาไอ้กาแจกเอาไอ้ดอกโกนปูตันบานไอ้ลิงสู้ท่าตังเมย์นตูมะเมนแจกเอาไอ้บ่มะมะอัดใจเอ้อก็ไม่บานโยคนี่รู้บานดอลเหลาริสกี้อัลลอฮ์ดักหมอจังเป็นอาสลับซอลประมาณกี่ใจใจอ่านั้นตามฉบับยังอะไรบ่มเปลี่ยนตัวใจมุนไอหายดำไปเกิดปีเรื่องเกมรดักตามฉบับอิสลามไรจงมาจอบคือซูบูตนาซาบิติฟบานในท่าโกนโกนเตาแต่ดักตะโกนออกปกกลายนั่งอิสลามดักว่าหยับอัดอัดอับดุลลอฮ์เบนมารยามอิบานีใส่อเมสเซตเลิกเลยนักน้องพันได้ในเมียนตะนบีอิสซาเลยสลามุยได้ดอยซากอตอเมนอปุกอัลลอฮ์เนี่ยประกาศกอตตามระยะตีปุ๊กซิตีมารยามจึงบางแก้วอิซับนุมารยามอิซาโกนมารยามรีแอมันดูดตีนเลือกพันได้ดิสัตอเมนอปุกจึงเป็นอเมนอปุกเต่าดักตะโกนอปุกฮาจิอากอซอลเต่าไม่ไม่มาจำนวนเป็นนาเลนคเนียเป็นนาเลนคเนียมันเพี้ยชราโกนนั่งตามมะมันยังปัดใดนั่งเตาไอ้ตัวโยปุนนาบาติดยังก็โกนตามดอกมวยมะมันเนี่ยหรือปีเนี่ยยังงั้นนะดอกเปลบัสันทมทมอะไรทมทมจะนาจะนานี่อะไรแต่บักโกนตัวตัวจีเนี่ยปัดใดไม่ตัวโยปัดใดกลายปัดใดจำอ่ะปัดใดกลายจำบานทมละด่าตะโกนปัดใดนั่งด่าตะโกนปัดใดกลายเราหดดอกน้องจีเชียดเราหดอะไรอย่างนั้นหกกงเบกคอนาบีท่านเนี่ยนาไฮฮาวโกนฮาวโกนนะมันแมนเจ้าปุกกี้ฮาวปุกมากะเวนุอันคือฮารัมฮาคลันชูร์เกอร์บางโจดีอุดะฮ์โกนมันเนี่ยนั่งอับดุลลอห์อุปกรณ์ชั่วโมงมุฮัมมัดดอลแรงคืนนี้มาได้ก้อนนักโตโย่ปัดใดมวยเตี้ยปัดใดชั่วโมงอีซาอุดะฮ์ดอกเปลือกดะดะอับดุลลอห์เนี่ยคือเบนมุฮัมมัดต้องจะเบนอีซาดะกะดะซากินจำอันนั้นอับบานดิห้ามดะแบบนั้นตีปีบาสันโกนเนี่ยโกนอะกินจำปีนาปีนาปีเรากินจำปีปีตุยมาจ่อตาคือปกแก่ปกจ่องบาฮาวปานั่งก็ปัญหาคือลาฟเลยบาสันกวาดจ่าจังมาเยอะอย่างกวาดวะตาสอบเยอะเอาฮาววะฮาวปาเราดำไปจัดนั้นให้เรากินลายเองจังทานจังอ่ะตามบทอิสลามกีอัดดับเราใบนั่งเตะก็มันตาบาฮาวปาขนมเนียมกรันแต่ฮาวเวอัดจะปัญหาเขากรมเดตแต่กรมอ้อยดักชมวัวตะโกนขนมจีเจี๊ยหรือฮาวเอาไว้เมนเทนบ่ายังสลับปีจุ่มนอนเตี้ยเต๋อมันเกี่ยดังตะโกนนั่งโกนนาเกี่ยเป็นประกอบเชิงอิสลามห้ามตะขาดปีโปรอัลลอฮ์ฮาท้านบีท้าอัตุกลันชูร์เกอร์ไลเนนัทเฟอร์ดูชนัยเชิงอะไรนั่งไม่ไม่ต่อโต๊ะตรงไปยัดเปียปอนหนังเรื่องเนี่ยแรงคะแนนให้โกนตันโอคางมะดอมมะนั่งโยบใดเตี้ยโกนยัยเสดโดยลักษณะแบบทมทมอัศวัยเวียอัศวตุ่มล้อไปฮาวไว้แต่แบบโกนตู้จำตามมีตู้เวชร้านหาวปลาปลาเป็นเป็นหมดเจียบิเซ่ดอกเจียบิเซ่บักโกนกระมมอุดหอกโกนใส่ตรงดอนจำจอจำล่างดอกทมนอหาวปลาปลาโดยสานิกาใช่ไงนอแต้มมวยเนี่ยแรงกับบาลปลาปลาตามเป็นสานิกาจ้ะจังอันนั้นต่อจีเวียงอัชไงกลายนั่งนี่เอาไว้ได้ลัดจังบะจังเลือกล้างนอหยุบนี่นอน้องออกกะดอกอ่อนนี่เปียปอนนังฉบับหรือก็ตัวเนตีกระปนจะปุบใดตัวเนตีใดจะปุบบนหรือตัวเนตีรวมระวิงเนตดังปีดามใบยึงอานุวัตตามฉบับอิสลามแบบนี้ให้ยึงอาจสร้างครัวซามุ้ยดอมเมสเพ็มกุลครัวซามุ้ยในฮาราอุสราไซด์ครัวซาดอลอได้อิสลามจังบานกลายนั่งให้บานอัลลอฮ์ท้าว่ามินอายาที่อันขลักขลักุมมินอัฟุซิกุมอัจวาจาลิตัสกุนูอิเลห์วะจาอัลบัยนะคุมมาวันดะตะวะรอมาบ้านดาวโกลดาวเป็นประกอบโกลดาวสลันเจเลดาอัลลอฮ์นั่งรอสุภาให้บางยังมันฟื้นตามฉบับแบบนี้เต้ฟื้นอัจฉริยะกลับจะอาบได้คลายเจ็บปนอาบปนคลายเจ็บได้อากรรมสุดดันมุกเจ็บปนเมียนสุดเป็นเชียครุบยาอุดหอหรือก็ไอ้ได้อันเมียนปิเพียซานปนนองเรื่องไอ้เวียคลายครูซาคลายเจ็บเปรสรามหรือก็ประเจนฉบับได้อัลลอฮ์นั่งรอสุลบ้านกำหนดอย่าจังยบนี่ได้ทราบไปวิเลียสังขัยแต่ปัจจัยสั้นอินชาอัลลอฮ์หายเมียนอักกาลออติดนักบาลมาจูบอ่องอ่องไม่ไม่มาดองติดนเปลกร้อยบาสันกาอนุญาตที่อัลลอฮ์สุบฮานะฮุวาตาลาอย่าบาสันจีเอาไว้ดัลันเยตุลออตรำเตาสรบดังกุรอานังสุนนะโซไม่ไม่ต่อต่อบอกอุดอ้อยกเตาอามาลังอันวัดอักเนีย
ហើយបើអ្វីដែលនិយាយទៅប៉ះពាល់បន្តិចបន្តួចឬមិនសមស្របចំណុចណាសូមអភ័យទោសដល់លិនទាំងអស់គ្នា inshallah wabillahi taufiq wal hidayah assalamu alaikum warahmatullahi taala wabarakatuh wa alaikum assalam wa rahmatullahi